បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាគ្មានភ្លើងគ្មានផ្សែងបាទករណីបាញ់ប៉ះកូនផ្កាយ3ដឹងការពិតឧត្តមសេនីយ៍ឯកសថេតប្រាប់ថាបញ្ចប់រឿងហើយបាទករណីផ្ទុះអាវុធកាលពីថ្ងៃទី4ខែធ្នូមកដែលបណ្ដាលឲ្យកូនប្រុសលោកឧត្តមសេនីយ៍ឯកអែលវ៉ាន់ថនបានរងរបួសបាក់ជើងបាននាំឲ្យមានការជជែកបកស្រាយយកត្រូវរៀងរៀងខ្លួនបាទនឹងចេញលិខិតបំភ្លឺតាមបណ្ដាញសង្គមដោយភាគីរងគ្រោះបញ្ជាក់ថានឹងដាក់ពាក្យប្តឹងបាទទោះបែបនេះក្តីបាទឧត្តមសេនីយ៍ឯកសតេតមកស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់មូលហេតុច្បាស់និងប្រាប់ថាដោះស្រាយបញ្ចប់រឿងហើយបាទមកកាលពីថ្ងៃទី4ខែធ្នូកន្លងទៅបានមានករណីអាវុធបាទផ្ទុះអាវុធបណ្ដាលឲ្យបុរសម្នាក់ជាកងអង្គរៈរបួសត្រង់ផ្លូវបាទនៅក្នុងមូលហេតុបាទសំទោសនៅក្នុងមូលដ្ឋានខណ្ឌមានជ័យមកក្នុងសង្កាត់ស្ទឹងមានជ័យដោយកម្លាំងសមត្ថកិច្ចនគរបាលខណ្ឌដង្កោមកករណីនេះឯកឧត្តមសេនីយ៍ឯកបាទសថេតអគ្គស្នងការនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មានថាករណីបានដោះស្រាយបញ្ចប់រួចរាល់អស់ហើយបាទករណីហ្នឹងគឺត្រូវបានដោះស្រាយបញ្ចប់រួចរាល់អស់ហើយបាទបាទឯកឧត្តមសេនីយ៍ឯកសថេតមកក៏បានលើកឡើងអំពីមូលហេតុថាគ្មានកម្លាំងសមត្ថកិច្ចណានៅសុកសុកបាទដើរទៅបាញ់នោះទេបាទរឿងហ្នឹងគឺផ្ដើមចេញពីការហូបចុកបាទហើយគាត់មានអាវុធនៅនឹងខ្លួនបាទទោះបីគាត់មានសម្បត្តិស្នាមបាទប្រើប្រាស់ក៏ដោយហើយគាត់ដកសម្ញែងបាទបង្ហាញធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋក៏បានប្តឹងបាទមកដល់សមត្ថកិច្ចខណ្ឌដង្កោបាទភ្លាមនោះសមត្ថកិច្ចនគរបាលក៏បានចុះទៅបាទក្នុងកិច្ចប្រតិបត្តិការនៅពេលដែលចុះបាទក៏មិនដឹងថាគាត់នឹងជាកងកម្លាំងដែរបាទហើយគាត់ក៏បានជិះម៉ូតូរត់ទៅបាទសមត្ថកិច្ចក៏បានដេញតាមហើយបានបាញ់ឡើងលើបាទដើម្បីឲ្យគាត់ឈប់តែគាត់ក៏មិនឈប់ទេបាទហើយថែមទាំងបាទដកអាវុធនៅចង្កេះគាត់ទៀតបាទពេលនោះសមត្ថកិច្ចក៏បានបាញ់ប្រមាណគ្រាប់ទៀតបាទក៏ខ្ទាតផ្លាតគ្រាប់បាទទៅត្រូវផ្លូវរបស់គាត់ទៅបាទហើយរឿងនេះក៏បានដោះស្រាយបញ្ចប់ផងដែរបាទมันមានការប្តឹងប្តល់អ្វីនោះទេបាទទោះបីជាមានការបញ្ជាក់ពីឯកឧត្តមសេនីយ៍ឯកសថេតមកបែបនេះក្តីបាទតាមប្រភពបានបង្ហើបឲ្យដឹងថាលោកឧត្តមសេនីយ៍ឯកអែលវ៉ាន់ថនបាទមេបញ្ជាការកងអនុសេនាធំការពារផ្ទាល់បាទសម្ដេចជួហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធវណិតក៏បានបញ្ជាក់ថាលោកនឹងប្តឹងករណីបាញ់មកលើកូនប្រុសរបស់លោកដោយគ្មានកំហុសទៅតុលាការបាទបាទទោះបីជាមានវត្តមានមកលោកអភិបាលខណ្ឌនិងលោកអធិការខណ្ឌដង្កោបានចុះទៅសួរសុខទុក្ខមកកូនប្រុសរបស់គាត់ដល់មន្ទីរពេទ្យក៏ដោយ
បាទលោកមិនអត់អោនឲ្យបានទេបាទបើតាមប្រភពពីអត្តការងខណ្ឌបាទនិយាយថាបន្ទាប់ពីទទួលបានសេចក្តីរាយការណ៍ពីពលរដ្ឋថាមានមនុស្សមួយក្រុមបាទបានអាមេកំភ្លើងបង្អួតគ្នាបាទនៅក្នុងហាងម្លប់ស្វាយបាទពេលនោះលោកក៏បានបញ្ជាឲ្យកងកម្លាំងបាទចុះទៅត្រួតពិនិត្យមើលហើយឲ្យមានការប្រុងប្រយ័ត្នផងបាទព្រោះគេមានអាវុធបាទពេលនោះគេមិនឈប់បាទឲ្យសមត្ថកិច្ចត្រួតពិនិត្យទេបាទព្យាយាមជិះម៉ូតូរត់រហូតដល់មុខផ្សារដីថ្មីបាទក្នុងសង្កាត់ស្ទឹងមន្តជ័យ3ខណ្ឌមានជ័យមកក៏តាមច្រកតូចបាទសមត្ថកិច្ចក៏បាញ់ឡើងលើ4គ្រាប់បាទជនសង្ស័យក៏ដកកំភ្លើងតែមិនបានបាញ់ទេបាទសមត្ថកិច្ចក៏បាញ់ភ្ជួយដីមកក៏ផ្លាតគ្រាប់នឹងក៏ត្រូវផ្លូវតែម្ដងទៅបាទបាទរឿងរ៉ាវបាទនេះគឺបាទវាអញ្ចឹងឯងបាទដូចដែលបាទឯកដំម្ដំស្នេហ៍ឯកសរថេតហ្នឹងក៏បានមានប្រសាសន៍ថាបាទបើគ្មានភ្លើងបាទគឺមិនមានផ្សែងទេបាទធម្មតាមានផ្សែងគឺមានភ្លើងហើយបាទអញ្ចឹងរឿងរ៉ាវបាទវាមិនមែនខុសតែម្ខាងទេបាទគឺកើតចេញពីកន្លែងស៊ីផឹកហើយយើងរត់បាទយើងរត់គេក៏បាញ់ក៏មិនមានគោលបំណងឲ្យត្រូវដែរបាទតែក្របផ្លាតក៏ទៅត្រូវផ្លូវរបស់ជនរងគ្រោះតែម្ដងបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា